សួស្តីអ្នកនរអស់គ្នាដែលគាត់មានបញ្ហាតាក់ទងពុំអសរ Telegram បាទដែលពុំអសរខ្លាំងរបស់គាត់តូចគាត់មើលអត់ឃើញហ្នឹងណាអញ្ចឹងដើម្បីឲ្យពុំអសរហ្នឹងធំដែលយើងអាចមើលឃើញបានតើយើងគួរធ្វើម៉េចយើងមិនចូលសិក្ខិញបរិយរបាផ្ដេកនឹងទេណានេះគឺជាបរិយ interface ទេចឹងដើម្បីបរិយអសរឲ្យធំតើយើងគួរធ្វើម៉េចដើម្បីឲ្យធំបាទដោយសារមានអ្នកសួរឥឡូវយើងធ្វើឲ្យមើលជាដំបូងអ្នកអស់ហើយអាចប្រើ keyboard ប្រើ keyboard ដែលមានរូប start logo របស់ window ចុចក្របចុចហ្នឹងជាមួយអក្សរ R បាទចុចក្របចុច start logo របស់ window ជាមួយអក្សរ R មកវាចេញប្រអប់នេះមួយឡើងហើយយើងវាយពាក្យថា re edit ស្អីអក្សរ O E G E D I T បាទ re edit បាទនេះ re edit អូខេរីជីឌីតឬក៏មួយទៀតយើងចុចកន្លែង start នេះយើងឃើញមានពាក្យ RAM បាទយើងចុចយកពាក្យ RAM ហ្នឹងក៏បានហើយយើងវាយពាក្យរីជីឌីតហ្នឹងហើយចុច OK ចុច OK មកយើងចុចយ៉ាស់មកវាសួរ confirm បញ្ជាក់បាទបន្ទាប់មកទៀតយើងត្រូវចូលផងណាគឺយើងចុចនៅក្នុងខាងមុខនេះ key បាទ key local machine key local machine ចុចពលីមកជ្រើសយកពាក្យថា software ចុចពលីមកទៀតមកយកពាក្យថា Microsoft បាទ Microsoftបាទចុច Microsoft ហើយចុចយកពាក្យថា Windows NT បាទនេះ Windows NT ចុច Windows NT មកចុចពាក្យថា current version បាទចុចពលី current version មកយកពាក្យថាបាទ font substitute font substituteចុចមើល font substitute មកមើល panel ខាងស្ដាំនេះយើងមើលកន្លែងពាក្យនេះ MSLDLG2 ចុចមកខាងស្ដាំលើ MSLDLG2 ចុចមកខាងស្ដាំពាក្យ modify ចុច modify ហើយកន្លែង value data នេះបើសិនយើងអត់ដូរទេវាចេញនឹងពុំអសរដ្រាម៉ាអញ្ចឹងឥឡូវយើងដូរពុំអសរខ្មែរមកដល់យើងចង់ប្រើខ្មែរអីបើសិនយើងចង់ប្រើខ្មែរ OS បាត់ត្បូងដាក់ OS បាត់ត្បូងឥឡូវខ្ញុំដាក់ខ្មែរ MTF1 ចុះឲ្យទៅពុំអសរខ្មែរខ្ញុំប្រើពុំខ្មែរ MTF1 អញ្ចឹងមើលអ្នកខ្លាំងបាត់ត្បូងប្រាប់បាត់ត្បូងប្រើជីវិតជីវិតហើយចុច OK ប៉ុណ្ណឹងទេបបីបានប៉ុណ្ណឹងហើយបិទវាហើយអាច restart ម៉ាស៊ីនមកវាបើកទៅឃើញធំវិញ
បាទខ្ញុំពេញរីសាអញ្ចឹងរីសាសិនមកពេលយើងបើក Telegram ផងទៀតឃើញពុំអសនធំអញ្ចឹងយើងអាចមើលឃើញធំ